លើវិកេតយ៉ាងហ្នឹងព្រះអង្គទសុនយថាវរវហាបុរាបរិបរិន្ទសាករំអេវមេវេតោតេនំបេតានំឧបកាបតេឯចតំអបមេវសម្មេចន្តោសាពេបុរិន្ទសង្កាបាចន្តោបណ្ណរសោយថាមនីចោតរសោយថាសាពីតិយោវិវាចន្តសំវិញ្ញាសន្តមេតេភវេតបន្តរាយោសុខៃតិឃាយុកោភវេអភិវេតនសីលេនសនេចាំងវធ្យាបច្ច័យ
ធម្មាវត្ថន្តិអាយុវណ្ណោសុខំពលង្កេអតលតិសុគតាវរលាពុទ្ធសាសនេអរោគាទសហសាពេញាតពេញាទាំងឡាយទាំងបុរសទាំងស្ត្រីនោចូលបាននៅប្រយោជន៍បាននៅសេចក្តីសង់ចូលចម្រើនចូលកំអោយមានរកអោយបាននៅសេចក្តីសុខព្រមទាំងញាតទាំងឡាយគ្រប់គ្នាសាធុសាធុសាធុពុទ្ធេយខលិតាតសោពុទ្ធខមតតំមមង្គធម្មេយខលិតាតសោធម្មោขมัตตตังมะมังสังเกยโยคะลิตาตัสสังโฆขมัตตตังมะมังริผลเตียนสะลខ្ញុំសូមប្រៃប្រលមិនតលតសាធ្វើទានថ្មីថ្មីអដោយកាយវាចាចាត់អត្មាសោរីផលទាននោះខ្ញុំនឹកចំពងអត់ទើជូនទៅមាតាបិតាគ្រូចាញាតិផៅនៅបានដូចបំណងរីផលទាននេះជាយានជំនីជីកកាត់ចំឡងឲ្យផុតចាកទុកទាំង12កាងសាយសកកានឡើងដល់និព្វាននេះសត្វទាំងឡាយទាំងពួងដែលដាល់ហើយនៅសេចក្តីតោងសូមអោយជាសត្វវត្តសេចក្តីតោកទៅហើយនៅភ័យសូមអោយជាសត្វបាត់ភ័យទៅដែលដាល់ហើយនៅសេចក្តីសោកសូមអោយជាសត្វបាត់សេចក្តីសោកទៅយ៉ាងកេងចិត្តកុសលកម្មង កាតាបង កិរិយាមេមកាយានាវាចាមនសាកតាយេសត្តាសញ្ញណោអធិយេចសត្តាសញ្ញណោកតាំងបញ្ញផលំមៃហំសពេភគិបវន្តតេកតាំងសវិតិតានតានំបញ្ញផលំមយេយេចតាធនជាណន្តតេវីនិវេតយំសាពេលោកំហេយេសត្តាជីវន្តាហារហេតុកាមណញ្ញងសាពេលផន្តមេមេចេតសាតេសោមនមោទនីបនThank you.
ម្មវិធីសូមអនុញ្ញាតចម្រើនពរស្វាគមន៍ចំពោះលោកចៅវាយភុយនិងលោកពូដួងកម្មរ័ត្នដែលបានមានវត្តមាននៅក្នុងធម្មសភាសាលានេះដោយសេចក្តីរាប់អានដល់ខ្ពង់ខ្ពស់សូមញាតិញោមស្វាគមន៍ទាំងចំពោះវត្តមានរបស់លោកទាំងពីរទាំងសូមផ្ទះដៃស្វាគមន៍ញាតិញោមជាកិច្ចដំបូងនៃកម្មវិធីនេះផងដែរខ្ញុំកណាសូមអនុញ្ញាតពីគណៈកម្មការចាត់តាំងកម្មវិធីសូមអនុញ្ញាតបើកកម្មវិធីតាមបែបរបៀបវេលានៃព្រះពុទ្ធសាសនាដោយមានកិច្ចនមស្ការជាដំបូងដោយសង្ខេបដូចតទៅនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោអរហតោសម្មាបន្ធាសាតាំងអរហាតិគុណសង្ឃយតតាំងពុទ្ធាងសិរសានមាមិតាញ់ចពុទ្ធាងអ៊ីមេហេអភិពោជាយាមិតាំងស្វាខាតាតិគុណសង្ឃយតតាំងធម្មាងសិរសានមាមិតាញ់ចធម្មាងអ៊ីមេរេហេអភិពោជាយាមិតាំងសុបដិបណ្ណាតិគុណសង្ឃយតតាំងសង្ឃាំងសិរសានមាមិតាញ់ចសង្ឃាំងរេហេអភិពោជាយាមិសូមឲ្យខ្ញុំបានសុខឃ្លាតចាកតុងផងទាំងឡាយសត្វត្រូវទោះចិត្តឆ្ងាយសូមឲ្យคลายមកជាមិត្តសូមតន់យៈមេត្រីថ្លៃវិសិនសូមបានឃើញធម៌ប៉ិនសំដូចចិត្តប្រាថ្នាហងសូមអនុមោទនីដោយអំណាចនៃការនមស្ការក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យនេះសូមបណ្ឌកសលសម្រាប់ដល់ញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាសូមអនុមោទនីជាកិច្ចបន្តបន្តទៀតសូមដល់ព្រះដល់គណៈចាត់តាំងកម្មវិធីដំណើរការកម្មវិធីសូមអញ្ជើញអឡូបាទជាបាទធម្មនេះខ្ញុំបាទក៏សូមគោរពទិញសួរហើយក៏សូមនមស្ការការថ្វាយបង្គំព្រះអង្គគ្រូចៅចាការចទីសក្ការៈក៏សូមនមស្ការការថ្វាយបង្គំព្រះធារានុធារៈគ្រប់ព្រះអង្គចទីសក្ការៈហើយក៏សូមអភិវន្ទបន្ទន់កាយគោរពដល់អស់លោកប្រុសលោកស្រីលោកយីលោកតាមកកងមីមីចឹកចៃអីហីលោកគ្រូអ្នកគ្រូដែលលោកមានវត្តមាននៅក្នុងទីនេះថ្ងៃនេះជាថ្ងៃឧត្តមដ៏ខ្ពង់ខ្ពស់ក្នុងកម្មវិធីកិច្ចបុណ្យឆ្លងលោកសមិទ្ធផលនានានៅក្នុងទីអារាមវត្តសវណ្ណគង្គីអារាមហាត់ទឹកយើងដែលប្រព្រឹត្តទៅនៅថ្ងៃអាទិត្យ7រោចអាខែមីឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី12ខែកុម្ភៈឆ្នាំ2023នេះដូច្នេះខ្ញុំសូមជម្រាបអំពីកម្មវិធីទី1គឺមានកម្មវិធីជួបជុំប្រសងហើយនៅបាទជួបជុំប្រសងព្រមទាំងបណ្ដាបរិស័ទទី2មតិស្មាស្វាគមន៍ដោយគណៈកម្មការចារវត្តទី3គឺ
មតិប្រគុណដល់អង្គរចារតិកាជាយៈតំណឡាទីមីនទី4មតិសិស្សសន្តាលោកមតិសន្និសន្តាដល់លោកចាវាយភុញនិងលោកមានកម្មរាប់ចំណែកទី5គឺរៀបចំតកាត់ខ្សែបូរបស់ដូច្នេះគឺសូមជម្រាបដល់អលោកក្នុងកម្មវិធីកាត់ខ្សែបូរគឺយើងមានរៀបចំបាទទី1មានព្រះព្រឹងបាទមានលោកតាចាមានលោកតាចានឹងឈ្មោះលោកតាចាកុសលលោកតាចាម៉ាសៃហើយគណៈកម្មការមានលោកគ្រូតៅផាន់បាទលោកអ៊ីនហើយមានលោកសបសំចិត្តបាទបន្តទៀតមានលោកអូណរងចន្ទមោមដូច្នេះគាត់ក៏មានបានមកទេតំណាងមានឧបាសិកាឌីសំណឹកហើយនឹងលោកគ្រូថៃស៊ីហើយនឹងលោកស្រីឌីសំណាងគាត់ហើយទីបន្តទៀតមានតំណាងដូចជាឧបាសិកាពេញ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 តំណាងដូចលោកហេងចុងមកនៅលោកហេងចុងមកហើយអរគុណក្រោយគឺបាទព្រមទាំងលោកស្រីគឺបាទកំលៀនហើយមុំទៅណាហើយបន្តទៀតមានលោកបាទៀបជាយ៉ាន់ហើយនឹងស្រីលីយឹមហ្វូងបាទជិតកិច្ចបញ្ចប់នៅក្នុងការកាត់ខ្សែបូរមានលោកតាវាយព្រៃនិងលោកវងកម្មរដ្ឋបាទសូមអរគុណទាំងហើយឆ្លៀតយកឱកាសនេះដែរខ្ញុំបាទដើម្បីជម្រាបអំពីការទទួលនៅក្នុងកម្មវិធីនេះតែបន្តទៅទៀតនេះមានកម្មវិធីបាទវិធីពិធីពិសេសផងទៅណាហើយនឹងគឺទឹកដាំដល់ព្រោះទីព្រឹកហើយយើងក៏កាត់ខ្សែបូរមួយនឹងតើនៅក្នុងនេះដែរជួបមុខអង្គគណៈកម្មការអាចារ្យវត្តដូច្នេះខ្ញុំបាទក៏មានចិត្តជាថ្លាដូចរីបាទអត់ឧបមាដោយឃើញវត្តមានលោកប្រុសលោកស្រីលោកយីលោកតាមាននីបាទដែលលោកបានចូលរួមនៅក្នុងកម្មវិធីបានឆ្លងទៅណានៅសមត្ថផលនានានៅក្នុងទីអារាមវត្តរបស់យើងនេះបាទដូចលោកបាទចវាយភុញព្រមទាំងលោកបាទសហការីរបស់លោកឌឿងកម្មរដ្ឋបាទលោកជួយមកពីក្រៅហើយនឹងបាទលោកឌៀបជាយ៉ាន់ហើយនឹងអ្នកស្រីអ៊ីនហ្វូមទាំងហើយលោកក៏បានកសាងចូលរួមនៅសមត្ថផលនានានៅក្នុងទីអារាមវត្តបងយើងដូច្នេះឆ្លៀតឱកាសដល់ថ្លៃថ្លានេះក៏លោកបានជួយមកផ្ទាល់ទៀតអញ្ជើញមកផ្ទាល់ដូច្នេះក្នុងនេះដែរខ្ញុំបាទជាតំណាងគណៈកម្មការក៏សូមជម្រាបអំពីក្នុងលក្ខណៈពត្រូចារតកាជំនុំមុនមុនដែលលោកពុទ្ធបរិស័ទកសាងបងនិយាយអំពីផ្ទៃដីនៅទីអារាមវត្តយើងនេះគឺមិនដល់ពីតាទេទាំងហើយក្នុងការកសាងមិនដំងមានបាទចំនួនព្រះអង្គគឺកៅប្រាងទេណាបាទចាប់ដើមកសាងទីអារាមវត្តនេះ
ហើយបន្តទៀតមានបដិជគុណបាទបដិវគុណដោយញញយល់ណាបាទបគុណបគុណដោយញញបាទបន្តទៀតមានបដិជគុណភួងបៃវិញបាទភួងបៃ79ហើយចឹងហើយបន្តទៀតចាប់ពីឆ្នាំ1990មានបដិជគុណអង្គព្រះស្មាច់លៀមចឹងដែលនៅបានមកពងនៅទីអារាមវត្តរបស់យើងនេះចំនួន28ព្រះវស្សាក៏នៅបានអនិច្ចធម្មទៅទៀតក្រោយមកទៀតដោយកង្វះខ្វះខាតនៅព្រះគ្រូចៅអាស្ការដឹកនាំពុទ្ធបរិស័ទព្រមទាំងគណៈក៏បានទៅនិមន្តបដិជគុណព្រះភិក្ខុជាយៈទៅនៅឡៅទីនេះមកធ្វើជាព្រះគ្រូចៅអាស្ការនៅវត្តស្វាន់ពុគីរាមហតឹកហើយក៏ជាទីប្រឹក្សាព្រះមេគុណខេត្តបន្ទាយមានជ័យទៅណានឹងជាព្រះមេតារខត្រញាណនៃគណៈមហានិកាយទីប្រឹក្សាផ្ទាល់សម្ដេចព្រះមហាសុទ្ធមេធិបតីសម្ដេចព្រះសង្ឃនាយកនឹងជាទីប្រឹក្សាសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្ដេចព្រះសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាយើងដែលព្រះអង្គគង់នៅនេះស្ដាប់អស់ចំនួនបីព្រះវស្សាហើយទៀតក៏ឃើញថាក្នុងទីអារាមវត្តសវណ្ណគង្គារាមហតឹកយើងនេះក៏មានការរីកចម្រើនដោយព្រះអង្គដឹកនាំបាទពុទ្ធបរិស័ទបាទទាំងក្នុងនិងក្រៅដែលលោកមានចិត្តជ្រះថ្លាត្រេកអរអនុមោទនានៅក្នុងការរួមចំណែកក្នុងវិស័យពុទ្ធសាសនាដូចយ៉ាងណាមិញដូចជាលោកបាទចៅវាយភួយពូនទាំងសហការីបងប្អូនបាទទាំងក្នុងនិងក្រៅលោកបានកសាងនៅសមត្ថផលជាយកាសដ៏មានតម្លៃនេះក៏យើងបានប្រពន្ធនឹងធ្វើបុណ្យឆ្លងទាំងហើយក៏សូមឆ្លៀតយកឱកាសនេះដើម្បីជម្រាបដល់អស់លោកអាយដនប្រពន្ធលោកស្រីលោកយុវតាបានជ្រាបថានៅក្នុងទីអារាមវត្តសវណ្ណគង្គារាមហតឹកនេះគឺតម្រូវការរបស់វត្តមានសំណូមពរពីគម្រោងទាំងបន្តទៅទៀតទី1គឺស្នើសុំធ្វើកន្លែងសាលាមួយខ្នង5បន្ទប់ដែលមានទីតាំងស្រាប់ហើយទី2សុំនៅសាលាទឹកទាំងបាទមួយកន្លែងដើម្បីទុកជាទីសក្ការៈបូជាអនុសម្រាប់វត្តស្វាន់គង្គារាមហតឹកយើងនេះអាស្រ័យហេតុនេះក៏សូមពុទ្ធបរិស័ទលោកវិរតាអស់លោកប្រុសលោកស្រីឲ្យបានជ្រាបនៅក្នុងគម្រោងសំណូមពរនៅសំជាការចាំបាច់របស់វត្តទាំងដូច្នេះខ្ញុំបាទក៏គ្មានអ្វីរឿងឆ្ងាយទេក៏សូមគោរពជូនពរដល់អស់លោកប្រុសលោកស្រីលោកវិរតាពុទ្ធបរិស័ទទាំងអស់សូមលោកបានជួយទៅនឹងសេចក្តីសុខសេចក្តីចម្រើនសុខក្នុងលោកទាំង3ប្រការគឺសុខក្នុងសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិដ៏ថ្លៃថ្លាគឺព្រានពៀនព្រមទាំងពុទ្ធពោ4ប្រការគឺអាយុវណ្ណៈសុខៈពលៈលោកប្រាថ្នានៅពុទ្ធពោណាសម្បត្តិណានោះក៏សូមឲ្យបានសម្រាប់ពុទ្ធពោនោះសម្បត្តិនោះគំបីគ្នាគ្នាឡើយពុទ្ធោអរហង្គទាំងឡាយចិត្តលោកបានសម្រិតសម្រាំងតាំងទុកជាផ្លូវព្រមទាំងមានសតិហើយនឹងបញ្ញាក៏ជួយកែតម្រូវបលូអញ្ជើញទៅទីណាកន្លែងណានោះក៏សូមកុំអោយវងវីនៃគុណព្រះពុទ្ធ
ព្រះធម៌បរិសុទ្ធព្រះសង្ឃព្រះអង្គលោកបានសម្ដែងហើយសុខនេះក៏សុខយូរអង្វែងខ្លួនលោកទាំងអស់នេះឯងទានហើយឲ្យរួចនៅសេចក្តីចាកទុកចាកនៅគ្រោះអន្តរាយសត្រូវទាំងឡាយក៏សូមកុំឲ្យជួបមុខតាំងពីលោកនេះរហូតដល់ជាតិមុខសូមឲ្យបានសុខដល់និព្វានតរៀងតរងសូមអនុមោទនាបុណ្យបាទសូមអរព្រះគុណហើយនឹងអរគុណទាំងហើយបន្តទៅទៀតនេះក៏សូមនិមន្តទៅចៅតកាបាទដើម្បីធ្វើមតិសំណាសំណាលទាំងសូមអរព្រះគុណទាំងនៅជាបឋមនេះខ្ញុំបកណ្ណាសូមមស្ការក្រាបថ្វាយបង្គំចំពោះថេរានុថេរៈក៏ព្រះអង្គដែលមានវត្តមានគង់នៅធម្មសភាសាលានេះដោយសេចក្តីគ្រប់រាប់អានដល់គង់ពោះនិងសូមចម្រើនពរធ្វើសេចក្តីរាប់អានចំពោះលោកចវាយភុយនិងលោកពូដួងកំរាតព្រមទាំងក្រុមការងារលោកពូដែលបានមានវត្តមាននៅលើធម្មសភាសាលានេះដោយសេចក្តីរាប់អានដល់គង់ពោះអំពីខ្ញុំបកណ្ណាសូមធ្វើសេចក្តីរាប់អានពោះញាតិញោមពុទ្ធបរិស័ទប្រុសស្រីដែលមានវត្តមាននៅក្នុងទីធម្មសភាសាលានេះដោយសេចក្តីរាប់អានដល់គង់ពោះអំពីខ្ញុំបកណ្ណាខ្ញុំកណ្ណាបានឱកាសចូលរួមដើម្បីថ្លែងជាមតិស្វាគមន៍ចំពោះវត្តមានដល់គង់ពោះរបស់លោកចវាយភុយនិងលោកពូដួងកំរាតដែលបានផ្ដល់វត្តមាននៅក្នុងកម្មវិធីសម្ពោធឆ្លងសមិទ្ធផលក៏ដូចជាពុទ្ធាភិស័យនៃព្រះពុទ្ធរូបសូមចម្រើនពរបញ្ជាក់ផងដែរញាតិញោមពុទ្ធបរិស័ទមួយចំនួនក៏ប្រហែលជាស្គាល់តែឈ្មោះណាលោកចវាយភុយទាំងអ្នកស្រីជាសាន់ព្រមទាំងលោកពូដួងកំរាត់ពេលនេះគឺវត្តមានរបស់លោកនៅកៅអីខាងមុខគេអញ្ចឹងសូមញាតិញោមណាសម្ដែងខ្ញុំមតិស្វាគមន៍ឲ្យបានគ្រប់គ្រប់គ្នាសូមសម្ដែងទេដៃមួយមើលខ្ញុំណាហ្នឹងគឺក្នុងវត្តមានដែលលោកពូអញ្ជើញមកដល់ទឹកដីនៃវត្តសវណ្ណគង្គារាមមហាទឹកនេះខ្ញុំបកណ្ណាគណៈសង្ឃព្រមទាំងលោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទមានសេចក្តីរំភើបយ៉ាងក្រៃលែងចំពោះវត្តមានរបស់លោកពូដែលបានមានវត្តមានក្នុងទីវត្តហើយជាប្រកបដីនៅក្នុងថ្ងៃនេះគឺសម្រាប់វត្តមានលោកពូគឺបានមកសម្ពោធឆ្លងសមិទ្ធផលដែលលោកពូបានរួមចំណែកកសាងក្នុងរយៈកាលកន្លងមក3ឆ្នាំទាំង3ឆ្នាំហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតនោះគឺដំណាក់កាលឆ្នាំដំបូងដែលខ្ញុំណាត្រូវមកគង់នៅក្នុងទីនេះទីវត្តនេះត្រូវលិចទឹកលិចទឹកមិនថាអត់លិចតែព្រះវិហារហើយនឹងសាលាឆាន់ទេផុតពីនោះគឺត្រូវលិចនៅក្នុងគាត់លោកអីសម្បីគាត់ខ្ញុំកណាគង់ទឹកស្មើក្បាលជគង់ទឹកស្មើស្បាជគង់អញ្ចឹងហើយគណៈពេលនោះគាត់ឃើញពីភាពលំបាករបស់ព្រះសង្ឃភាពលំបាករបស់ព្រះសង្ឃហើយនឹងពុតបោសាទសម្បីតែផ្លូវទៅមកហ្នឹងក៏ពិបាកដែរហើយគាត់បានផ្ដល់ជាអំណោយក្នុងរយៈកាលហ្នឹងញាតិញោមបានទទួលបានពុតបោសាទទាំងអស់ជើងវត្តហ្នឹងបានទទួលបានមួយចំនួនធំផងដែរដូចជា100លើសគ្រួសារ100ជាងគ្រួសារនឹងគឺដោយសទ្ធាជាថ្លារបស់គាត់ដែលបានរួមចំណែក
ជួយដោះស្រាយនៅទុកលំបាករបស់ជាពុទ្ធបរិស័ទចំណោះជើងវត្តយើងផងហើយនឹងប្រសង់ផងប៉ុន្តែរយៈកាលថ្មីថ្មីនេះគឺយើងទើបតែលេចមួយសាទៀតលេចមួយសាទៀតប៉ុន្តែអត់ឆ្នាំទី2អត់លេចលេចក្នុងឆ្នាំទី3នេះលេចក្នុងឆ្នាំទី3នេះក៏លេចមិនអស់ទេលេចខ្លះណាលេចខ្លះក៏គាត់បានផ្ដល់ថវិកាមកដើម្បីចែកជាអំណោយប្រមាណជាជាងដូចជា65គ្រួសារដែរកាលហ្នឹងរយៈកាលថ្មីថ្មីនេះហើយក៏ខ្ញុំកណាសម្ដែងសេចក្តីអំណរសាទរយ៉ាងក្រៃលែងចំពោះសទ្ធាទឹកចិត្តរបស់លោកពូដែលបានគិតគូរពីជីវភាពរស់នៅរបស់ប្រសង់ក៏ដូចជាគិតគូរពីជីវភាពរស់នៅរបស់ជាពុទ្ធបរិស័ទដែលមានការលំបាកក្នុងរយៈកាលកន្លងមកហើយក្នុងថ្ងៃនេះខ្ញុំកណាក៏សូមអនុញ្ញាតជម្រាបត្រួសត្រាសអំពីប្រវត្តិនៃការកកើតនៃវត្តលហិតទឹកនេះគឺតាមសួរញោមត្រោះត្រោះមកថាដូចជា100ឆ្នាំលើសហើយ100ឆ្នាំលើសក្បែលទៅ200ឆ្នាំនៃការកកើតវត្តរហិតទឹកនេះដោយសារខ្ញុំកណាបើតាមរៀបត្រោះត្រោះមកជាប្រចាតការចំនួនទី5ចំនួនទី5ណាចំនួនទី5នេះហើយក៏ទៅតែមកគង់នៅទីនេះបានតែ3ឆ្នាំឆ្នាំណាស់ទេគ្រប់ខែ2ហ្នឹង3ឆ្នាំគ្រប់ខែ2នឹង3ឆ្នាំហើយក៏សូមចម្រើនពរជម្រាបលោកពូក៏ដូចជាញាតិញោមពុទ្ធបរិស័ទដែរវត្តសវណ្ណគង្គារាមមហាទឹកនេះថ្មីត្បិតតែជាគេដំណើរដល់យូរយារមកហើយប៉ុន្តែកិច្ចការកសាងក៏នៅជាមានបន្តបន្តតួយ៉ាងដូចក្នុងចំពោះមុខនេះគឺយើងបានរៀបចំកសាងលបងពិតជុំវិញវត្តជួរខាងជើងទាំងតែមានប្រវែង120ម៉ែត្រទាំងសពថ្ងៃនេះជាងកាត់កំពុងកសាងបានប្រមាណជាជាង 60% ហើយផងដែរក្រមសទ្ធាជាថ្លារបស់សពរជនខាងក្នុងប្រទេសក្រៅប្រទេសនិងពុទ្ធបរិស័ទចំណោះជើងវត្តនឹងគឺជាណាសមិទ្ធផលដែលកើតឡើងនៅក្នុងចុងឆ្នាំ2022ដើមឆ្នាំ2023ហើយនៅក្នុងនេះផងដែរខ្ញុំកណាក៏មានបំណងនឹងគម្រោងកសាងនៅសាលាពុទ្ធិកៈសម្រាប់ទីវត្តលហិតទឹកនេះដោយសារប្រសង់ឆ្នាំនេះរៀងតិចទេញាតិញោម28អង្គប៉ុន្តែដោយសារលោកជឿភរិយច្រើនថ្ងៃនេះនិមន្តបែងចែកគ្នាទៅច្រើនកន្លែងទី1គឺអត់តន់មានសាលាសម្រាប់ប្រសង់សិក្សារៀនសូត្រទេគឺយើងធ្វើជារោងបដោះអាសន្នសម្រាប់ឲ្យលោកបានសិក្សារៀនសូត្រអញ្ចឹងគោលណងរបស់ខ្ញុំកណាក៏ណាស្វែងរកពុទ្ធបរិស័ទក៏ដូចជាម្ចាស់ជំនួយដើម្បីកសាងនៅសាលាពុទ្ធិកៈនឹងទៀតមួយខ្នងនឹងដែលមាននៅដែលយើងបានរៀបចំត្រៀមទីដីហើយប៉ុន្តែអត់ទាន់មានម្ចាស់ជំនួយទេណាអត់ទាន់មានម្ចាស់ជំនួយហើយមួយទៀតគឺសមិទ្ធផលទៀតសមិទ្ធផលដែលយើងត្រូវកសាងបន្តនៅក្នុងទីវត្តនេះជាគម្រោងរបស់វត្តគឺធ្វើផែទឹកធ្វើផែទឹកពីព្រោះស្រះនៅខាងមុខនឹងមានបាក់ផែទឹកញញុំដោយសារការហូរច្រោះមកវាបាក់ផែទឹកនឹងក៏គម្រោងកសាងផែទឹកកន្លែងចោះកន្លែងចោះនឹងណាកន្លែងចោះនឹងនឹងគឺជាតម្រូវការចាំបាច់របស់វត្តក្នុងការកសាងតើក្នុងការកសាងតើហើយក៏ជម្រាបដល់ញញុំពុទ្ធបរិស័ទត្រុសត្រុសឲ្យលោកបានជ្រាបសេចក្តីនេះពីព្រោះដោយជម្រាបពីខាងដើមអញ្ចឹងវត្តនឹងយូរយារណាស់មកហើយប៉ុន្តែការកសាងនៅតែមានការខ្វះខាតជាបន្តបន្តពីព្រោះបើសរុបចំនួនពុទ្ធបរិស័ទចំណោះជើងវត្តនឹងបើត្រួសត្រាសទៅដូចជាមិនបាន200គ្រួសារផង
ចំណោះជើងវត្តនេះគឺតិចចឹងដោយសារយើងជម្រាបដល់លោកពូថាលោកពូអញ្ជើញមកឃើញថាបៀតគ្នាឃើញវត្តមួយបៀតគ្នាឃើញវត្តមួយឥឡូវលោកពូកាច់មកមិញឃើញវត្តមួយហើយណាហើយឥឡូវទៅពីខាងនេះមួយទៀតអត់ទាន់បាន1គីឡូទៀតត្រូវមានវត្តមួយទៀតណាអញ្ចឹងបាត់វត្តនេះអាចថាបរមរានមុនគេជាងពីវត្តនេះណាជាងពីវត្តនេះហើយក៏មានពុទ្ធបរិស័ទពីចំនួនមុនហ្នឹងក៏ធ្លាប់មានថាសម័យពលពតទៅចុះតាមការស្ដាប់មកក៏ធ្លាប់មានបងប្អូនធ្លាប់មកស្នាក់អាស្រ័យនៅក្នុងទីវត្តនេះណាពីសម័យមុនមុនណាខ្ញុំណាធ្លាប់ស្ដាប់មកក៏ថាអ្នកខ្លះហ្នឹងក៏ដូចលោកចវាយភុយក៏មានក្រុមញាតរបស់គាត់ថាធ្លាប់មកស្នាក់អាស្រ័យនៅក្នុងទីវត្តនេះដែរពីមុនមកហ្នឹងអញ្ចឹងបានកត់នឹកឃើញកត់នឹកឃើញថាអត់ដឹងថាលោកពូអញ្ជើញមកតាមរយៈណាក៏ថាក៏ធ្លាប់មានក្រុមញាតរបស់គាត់ធ្លាប់មកស្នាក់អាស្រ័យក្នុងទីវត្តហ្នឹងកាលពីសម័យណាសម័យពលពតណាលោកពូណាសម័យពលពតដូច្នេះបានកត់នឹកឃើញទីកន្លែងដែលក៏ធ្លាប់រស់នៅឬក៏ទីកន្លែងដែលក្រុមញាតរបស់លោកពូធ្លាប់រស់នៅទីនេះឬក៏ជួនកាលអាចជាធ្លាប់អ្នកខ្លះនឹងត្រូវបាត់បង់ជីវិតនៅក្នុងទីវត្តនេះក៏មានដែរអញ្ចឹងជាកិច្ចតបស្នងនឹកឃើញនូវគុណូបការៈកត់បានបំពេញទីនៅក្នុងទីវត្តនេះច្រើនសមិទ្ធផលដែលលោកពូបានរួមចំណែកកសាងនៅក្នុងទីវត្តនេះគឺតាំងពីចាប់ផ្ដើមទឹកស្រកមកយើងបានកសាងផ្លូវចូលវត្តមួយខ្សែផ្លូវចាក់បេតុងនេះក៏ជាសទ្ធាជ្រះថ្លារបស់លោកពូបានរួមចំណែកហើយដែលយើងថ្មីថ្មីនេះយើងបានកសាងផ្លូវចាក់បេតុង2ខ្សែទៀតដែលនៅចំពោះមុខនេះក៏ជាសទ្ធាជ្រះថ្លារបស់លោកពូព្រមទាំងបង្គោលសូឡាទៀតបង្គោលសូឡាពោធិមណ្ឌលហ្នឹងគឺលោកពូបានរួមចំណែកមកក្នុងរយៈកាល3ឆ្នាំនេះក៏រួមចំណែកមកច្រើនដែរណាសមិទ្ធផលជាបន្តបន្តហើយដូចក្នុងថ្ងៃនេះលោកពូបានអញ្ជើញមកផ្ដល់វត្តមានក្នុងទីនេះដើម្បីសម្ពោធឆ្លងនៅសមិទ្ធផលរបស់លោកពូដើម្បីឧទ្ទិសកុសលជូនដល់បុព្វការីជនរបស់គាត់ដែលបានទទួលមរណភាពទៅកាន់លោកខាងមុខហើយនោះក្នុងថ្ងៃនេះហើយក៏មានញាតិញោមទាំងអស់គ្នាដែលបានអញ្ជើញមកថ្ងៃនេះតំណាងឲ្យម្ចាស់សទ្ធាដែលនៅខាងសហរដ្ឋអាមេរិកផងដែរដែលក៏បានរួមចំណែកក្នុងការកសាងសមិទ្ធផលនៅក្នុងទីនេះចឹងជាចង់បញ្ចប់នេះខ្ញុំកណាមិនមានអីវែងឆ្ងាយទេក៏សូមណាប្រម៉ែប្រមូលនៅបនកុសលដែលកើតឡើងពីសទ្ធាទឹកចិត្តរបស់លោកពូព្រមទាំងសប្បុរសជនទាំងអស់ដែលបានរួមចំណែកកសាងសមិទ្ធផលនៅក្នុងទីវត្តនេះណាសូមឲ្យវត្ថុស័ក្តិសិទ្ធិថែសាទីវត្តរហត្តទឹកនេះក៏សូមជួយប្រក់ព្រំសិរីមង្គលវិបលសុខគ្រប់ប្រការចាត់កើតមានដល់លោកម្ចាស់សទ្ធាព្រមទាំងកូនចៅក្រុមញាតិទាំងអស់ឲ្យលោកបានជួបប្រសពតែនឹងសេចក្តីសុខសេចក្តីចម្រើនរុងរឿងទៅដល់អាយុវណ្ណៈសុខៈពលៈមហាធនសាយសម្បត្តិសិរីរតវតនៈដែលជាឈ្នះអស់មេសត្រូវចូលកើតមានដល់លោកម្ចាស់សទ្ធាព្រមទាំងពុទ្ធបរិស័ទទាំងអស់ដែលបានរួមចំណែកក្នុងការកសាងសូមឲ្យបាននឿមមកនៅធัวជាទីអស់ទៅនៃទុក្ខទាំងពួងសូមអនុមោទនីហើយជាខ្ញុំកណាចូលរួមសេចក្តីនេះប៉ុណ្េះចុះដើម្បីឲ្យលោកពូបានចូលរួមមតិសំណេះសំណាលជាមួយពុទ្ធបរិស័ទពួកឯងធ្លាប់ខ្ញុំធ្លាប់ទទួលអំណោយប្រមាណសារហ្នឹងឥឡូវបានឃើញមុខឃើញពុភៈហើយទាំងពីរលោកពូបានអញ្ជើញមកផ្ដល់វត្តមានទាំងពីរក្នុងទីនេះអញ្ចឹងណាកថាក៏អត់សូវចេះញ័យប៉ុន្មានទេប៉ុន្តែញ័យមកមិនសូវចេះញ័យអីយ៉ាងណាក៏ដោយប៉ុន្តែជាទឹកចិត្តដែលកើតមានចំពោះយើងទាំងអស់គ្នាដែលកើតអត់ដែរបានស្គាល់ញាតិញោមទេប៉ុន្តែកើតផ្ដល់ចិត្តវិការផ្ដល់ជាសម្ភារៈដើម្បីជួយញាតិញោមកាលរដូវកាលកូវីដនេះរដូវកាលកូវីដកើតអត់ដែរស្គាល់អ្នករហ័តទឹកទេប៉ុន្តែកើតបាន
ផ្ញើថវិកាឲ្យរៀបចំជាអំណោយជាសម្ភារៈជូនញាតិញោមឥឡូវបានឃើញព្រះភ័ក្រគាត់បានឃើញមុខគាត់ហើយញាតិញោមណាណាចេះសូមអញ្ជើញញាតិញោមស្វាគមន៍គាត់មួយទាំងអស់គ្នាញោមស្វាគមន៍ថាតើគេនិយាយវាអត់ចេះគាត់ក៏សូវហ៊ាននិយាយទេគាត់បកពោះអអអញ្ចឹងគាត់ថាគាត់សប្បាយចិត្តតែឃើញញាតិញោមមកក្នុងថ្ងៃនេះផ្ដល់វត្តមានយ៉ាងច្រើននៅលើធម្មសភាសាលានេះហើយក៏គាត់សប្បាយចិត្តនៅក្នុងការកសាងសមិទ្ធផលនៅក្នុងទីនេះផងដែរគាត់អត់សូវចេះនិយាយច្រើនអញ្ចឹងមានលោកពូដែលជាណាមិត្តភក្តិរបស់លោកពូគាត់បានចូលរួមសំណេះសំណាលជាមួយជំនួសគាត់ហើយជំនួសគាត់អញ្ចឹងសូមអញ្ចឹងដោយពូអាចចូលរួមបន្តិចក៏បានពូណា5នាទីវិញម្ចាស់សភាណាជាមួយលោកពូសុំចេញលោកពូមកពូលោកពូដួងកាមេរ៉ាជើញមកពូណាចូលអរគុណច្រើនពូសុំចេញកាត់អត់សូវចេះនិយាយទេគាត់ថាភ័យណាកាត់ភ័យអញ្ចឹងជាកិច្ចបន្តបន្តទៀតផងដែរគឺយើងមានកម្មវិធីណាដែលមានកម្មវិធីក្នុងថ្ងៃនេះគឺបន្តបន្តទៀតគឺលោកពូបន្តពីសម្ដែងសក្តីរីករាយនៅក្នុងកម្មវិធីនេះហើយក៏អញ្ជើញលោកពូព្រមទាំងតំណាងពុទ្ធបរិស័ទដើម្បីប្រពកម្មវិធីកាត់សែបោសម្ពោធឆ្លងនៅសមិទ្ធផលរបស់លោកពូដែលបានកសាងរយៈកាលកន្លងមកចឹងសូមអញ្ជើញញាតិញោមក៏អញ្ជើញទៅកន្លែងមហាពោធិមណ្ឌលទាំងអស់គ្នាទៀតណាសូមអញ្ជើញក្រកឈោឡើងដើម្បីទៅកាន់មហាពោធិព្រឹកទៀតកាសៃមោណាញោមសូមជួយកាន់ផ្កាត្រៀមទៅពុទ្ធភិស័យផងបងត្រៀមទៅពុទ្ធភិស័យផងណាមកត្រៀមគ្រឿងពងសំលេងហើយប្រកាសណាគ្រប់អង្គនិមន្តត្រៀមទៅកន្លែងពោធិមណ្ឌលដូចគ្នា
ទទួលបានមកហ្នឹងគឺកាន់កណាតកាន់តែកណាតជាក្រុមទៅខាងមុខហើយទៅវិញហ្នឹងអាចជាទៅចាំថ្ងៃគឺរដ្ឋមានបងចាសម្រាប់វត្តអាហារសំជើញគណៈកម្មការទាំងដោយលោកគ្រូតៃផានតបានជើញមកប្រធានគណៈកម្មការតំណាងដោយអនុប្រធានគណៈកម្មការសូមជម្រាបមកតបសម្រាប់សូមអនុមោទនីចាញ់មកហើយប្រធានតពីគណៈកម្មការមកមានលោកគ្រូនរងចន្ទមងទាំងនៅខាងសហរដ្ឋអាមេរិកដែលតំណាងដោយឧបសេខាទីសុនិតនិងលោកថៃស៊ីសេរីតំណាងទាំងសូមជម្រាបបាទបាយរងខ្ញុំកត្រៃមាន3អាឡាបាយកត្រៃកត្រៃមាន3ខ្ញុំកត្រៃចាំឲ្យពួកគាត់កត្រៃចាំកត់ខ្ញុំចង់ណាចូលអានគាត់នេះដែលជាបន្តបន្ទាប់ទៀតគឺតំណាងអបាសិកាអ៊ីនលិតដែលតំណាងដោយលោកហេងចុងអ្នកស្រីជីកំលៀនព្រមទាំងអត់សូមជើញសំមុខមកមើលអរណាសូមអនុមោទនីហើយបន្តមកទៀតនេះកាត់ផ្ដាច់ដោយលោកចៅហ្វាយភុយព្រមទាំងលោកគ្រូក្រុមកម្មការសូមគ្រប់ជួយគូឡើងមកកាន់ទៅកាត់ផ្ដាច់សម្ពោធឆ្លងណាដល់សមិទ្ធផលទាំងសូមអនុមោទនាចិត្តយន្តពធិយមលេសាចានានាទេវតេណោអេវានបានវិជាយោហិជាសច្ចយមទាំងកលេអបរាចិត្តបាលាំងបតរិបោខរេអភិសេកេសាពពោធិយនាងអាកបតោប្រមោទទេសនាខាតានសុមាញ់កលាំងសុខភិតានសុផតិតានកណោសមេហតោចិត្តយត្តទាំង5នចារីកាយកម្មាវាចាកម្មាបតយិណានបតយិណានមេនោកម្មាណៃទីទេបតយិណាបតយិណានិកាត្វានិលផានតាមទេបតយិភិនេសុមអនុមោទនីសូមជើញទៅពូទទួលការយមនៈបូជានៅខាងមុខព្រះសូមសុទទួលក្រុមការជូនទៅអសុំសុំចេញពូមកអ្នកប្រខាងដាក់ញោមដាក់កន្លែងហ្នឹងដាក់ឡើងទៅលើហ្នឹង
កដាលមួយទៀតដុតទៀតទេធំសិនតែធំដុតទៀតដូចធំធំសិនលោកតាដុតទៀនមកលេសិនអត់ឆេះក៏អីទេពូប្រាប់តំណែងពួកអីខ្ចោលហ្នឹងតំណែងព្រះមហាពោធិព្រឹក្សដែលយើងបានដាំហើយថ្ងៃមុននេះចង់ឆ្លក់ទឹកដោះគោរបស់ស្លាខែនៅថ្ងៃទេណាហើយថ្ងៃនេះលោកពូនឹងបានជើញតែងាប់ក៏អស់ចំណួយណាលោកពូនឹងជើញដាំដាំពោជានឹងទទួលទំនានណាសូមអនុមោទនាសាធុសប្បុរសជនទាំងអស់ដែលលោកមានសទ្ធាជាថ្លាចូលរួមកសាងសន្តិផលណានៅក្នុងទីនេះទាំងអត្តពពុតយើងទាំងអស់យើងអត់ដល់បានអភិសេករួមគ្នាទាំងអស់ទេញោមណាដោយសារតែយើងមានកម្មវិធីធំបតិសាលោកគូក៏មានវត្តមាននៅក្នុងទីនេះគឺអភិសេកនៅកន្លែងនេះមពេនមមតសាវថន្តាំងក្រេមេខលាំងអតតខរសសេនឯនេតថាមវេទិនេចតវាមនន្តតន្តេចសាភវតតេចយមង្គលានិមិរិតិរេកមភយោឆតសំតន្តេចសាភវតតេចយមង្គលានិនាឡាកិរង្គិចវរង្គអតមត្តភូតាំងទេវកកមសណៃវសតិរណន្តាំងមេតាមគុសេកវេទិនីចតវាមនន្តតន្តេចសាភវតតេចយមង្គលានិតខាតកមតេហាថសតិរណន្តាំងទេវន្តយោចនបដ្ឋាំងគុលិមេលវន្តាំងអតិភិសង្កតមេណោចតវាមុនិនតតន្តេចសំនកាន្តមតេរាងអវេកោភិណៃយាចញ្ចាយតថវចនាងចនកាយមៃឆេសន្តេនសោមវធិនីចតវាមុនិនតនភវតតេចយមង្គលានិសាចាងវិហាយមតិសាចកវាតិកេតងវេទាភិរោបតមនាងអតិអន្តភូតាំងបញ្ញាបតិមនន្តតន្តេចសាភវតតេចយមង្គលានិនន្តបណន្តបច្ចិកាំងវិបដ្ឋាំងមហត្តាំងបតេនតេរបច្ចិកេនតមេបយន្តោអិនទោបតេតន្តេចសាភវតតេចយមង្គលានិកេហតេតបច្ចកេនសតតហតថាងប្រមាំងវិសន្តចតមតតិកាពិធានាញាណកតេន
មនន្តតន្តេចសាភវតតេចយមង្គលានិឯតាបពតចយមង្គលអត្តកេដ្ឋាយោវេចណោតិណតិណេសរតេមតន្តេហេត្វានណេកបវិធានិចបាតវេនអតិកមៃយនរោសប្បញ្ញោចឹងសូមញាតិញោមពុទ្ធបរិស័ទត្រៀមដើម្បីផ្ការស្រែកចិត្តខុសបាទណាដើម្បីថ្វាយសពសាទៅការថ្វាយពពុជ័យនៅក្នុងថ្ងៃពុទ្ធាពិស័យព្រះពុទ្ធរូបអង្គថ្មីនេះបានគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាផ្ការបាច់3ដងខ្ញុំណាណាសូមត្រៀមផ្ការចែកគ្នាហើយញាតិញោមដែលមានផ្ការទាំងចាំត្រៀមថាចាំបាច់ចាំបាច់ទាំងអស់គ្នាណាម៉ៃតែញោមបាច់ទៅលើលើទៅណាអីទេបាច់អីហួសមកបាច់ដាក់ប្រកេះបាច់ហួសណាញោមអញ្ចឹងសូមញាតិញោមត្រៀមស្រែកចៃខុសថ្វាយសពសាទការនៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធអរហន្តអង្គនោះដោយគោរពសូមអនុមោទនាជាយោហេពុទ្ធសាសរៃមេតោអយ៉ាងមេរសច្ចាបាបមេតោបរាជិយោអខោសិយងបមោទិតាពោធិមន្តេទេវកៈណាប្រហ្មកៈណាជាយ៉ាងតតិយមហេសិណោពេលនោះពួកទេវតាទាំងឡាយផងពួកព្រមទាំងឡាយផងបានមកជួបជុំគ្នាហើយត្រង់ពោធិមណ្ឌលហើយមានចិត្តត្រេកអររីករាយថ្វាយអតិបុផាថ្វាយប្រពរជ័យដល់ព្រះមហាឫសីដែលព្រះអង្គស្វែងរកគុណធម៌យ៉ាងនេះថាប្រពុតដ៏មានសេរីប្រាំត្រង់ឈ្នះមាហើយមាមានចិត្តបាបចោះចាញ់ព្រះអង្គហើយជាយោហេពុទ្ធសាសរីមេតោអយ៉ាងមេរសច្ចាតាបមត្តោបរាជិយោអខោសិយងបមោទិតាពោធិមន្តេទេវកៈនាសបណ្ណកៈនាជាយ៉ាងមហេសិណោពេលនោះពួកនាទាំងឡាយផងពួកគ្រុឌទាំងឡាយផងបានមកជួបជុំគ្នាហើយត្រង់ពោធិមណ្ឌលហើយមានចិត្តត្រេកអររីករាយថ្វាយប្រពរជ័យដល់ព្រះមហាឫសីដែលព្រះអង្គស្វែងរកគុណធម៌យ៉ាងនេះថាប្រពុតដ៏មានសេរីព្រះអង្គត្រង់ឈ្នះមាហើយមានមានចិត្តបាបចោះចាញ់ព្រះអង្គហើយជាយោហេពុទ្ធសាសរីមេតោអយ៉ាងមេរសច្ចា
ปาปมัตตปราจิโยโอโคเซยงโปติมันเดเมยังเจยังอิมานิมเหสิโนเปนิពួកយើងខ្ញុំបកករណាទាំងឡាយផងទាំងក្រហួរទាំងបាត់បច្ចេកបានមកជួបជុំគ្នាហើយត្រង់ពោធិមណ្ឌលហើយមានចិត្តត្រេកអររីករាយថ្វាយនូវគ្រឿងសក្ការៈបូជាទាំងឡាយព្រមទាំងតបបុផាថ្វាយប្រពោជ័យដល់ព្រះមហាឫសីដែលព្រះអង្គស្វែងរកគុណធម៌យ៉ាងនេះថាប្រពុតដ៏មានសេរីព្រះអង្គទ្រង់ឈ្នះមារហើយមារមានចិត្តបាបចោះចាញ់ព្រះអង្គហើយជាយ៉ាងទេវមនោសាណាជាយានតបរាជតមេរសេណាពិកន្តាវេតេសយោជនាខន្តមេតាអធតានាវេធានសេត្វានិចាកុមាភវេភវេសង្សរន្តោតបិចាខងវិសោតយបរិយាមนังเหตายะจะสุขายะจะปตตะกะจังวิสัตเตวาปรัตตันตัมเตนะมะเหจะยันตะโพธิยะมะละสัจจานังนันเตวะตะโนเอวังปังวิจโยหะจะยะสัจยะมังกะเลเกสัยเสปตวิปาคะเรอภิเสกเกสัพปปเทนังอาคัปปะตะปะมะตะตะสนะคัตตังสุเมงกะเลงสัพพะเพตังสหัตติตังสกะนาวสมหัตตาจะสยัตตังกายกรรมังเวจากรรมังปะเตะเคนังปะเตะเคนังมโนกรรมังปะนัยทิเตปะเตะเคนาปะเตะเคนานิกัตวานิลพันตะเทปะเตะเคเนสมอนุโมทนีสมอนุโมทนีมหากุศลสมอนุโมทนีนะจิกิจปันตะบันตอมาติดพังได้สมกะนายุตะดอกโกมาน้องมิงណាចាយចាយណាហ៎ដាក់ក្នុងកថាងហើយអូស្មាចាក់ដាក់មុនអញ្ចឹងសូមគ្រប់ជើញលោកពូដើម្បីឡើងដើមពោធិ៍ដើម្បីជានិមិត្តរូបនៃការបតិស្ថាននៃមហាពោជើញមកណាពូជើញហើយនឹងពុទ្ធបស័តជើញក្របឈោឡើងទាំងអស់គ្នាកណាមុនក្របឈោទៀតអីញោមម្ចាស់តំណាងម្ចាស់សទ្ធាសុំចេញឡើងទៅខាងលើណាសុំចេញឡើងទៅខាងលើត្រៀមណាឡើងទៅខាងលើពូសុំចេញឡើងទៅខាងលើអត់អីពូចេញចេញនិយាយឡើងណាញោមចេញឡើងទាំងចេញឡើងម្ចាស់សទ្ធាទាំងអស់ទាំងណាសុំឡើងខាងនេះញោមឡើងខាងនេះណាប់កាណាណាចេញឡើងទៅទាំងម្ចាស់សទ្ធាទាំងអស់ណាណាត្រៀមកុំឲ្យតែពូសុំឲ្យផ្ដិតរូបភាពតិចសិនទៅតែបានផ្ដិតរូបភាពណាអីណាញោមអីណាញោមសុំមកកថាងពីរនាក់ក៏បានលោកពូម្នាក់មកកថាងទៅណាមកញោមណាងអីណាញោមណាង
ឡើងរួចទេមក3ញោមឡើងវិញណាណាណាមិនគ្រប់1 2នាក់ទេមិនគ្រប់ទេ1 2នាក់ណាញោមឯណាគូញោមរកគូមកញោមណាណាតាញោមចាប់ដើមទៀតចាប់ដើមចាក់ណែចាក់ចាក់ញោមចាក់ដីទេជើញពូជើញណាសូមជើញព្រោះណាសូមអនុមោទនីសូមអនុមោទនីឲ្យឯណាស្រោចទឹកចាំចាប់តទាំងអស់គ្នាពូចាំចាប់តទាំងអស់គ្នាទៅណាណាសូមអនុមោទនីទាំងញុំដឹកដឹកមកខាងក្រោយទាំងចាប់ចាក់ស្រោចតគ្នាញុំណាសមោចណាស្រោចទឹករបស់គោទាំងញុំតំណាងតតចំគិតសូមអនុមោទនីទាំងជួយជួយផ្ដិតរូបភាពញុំផ្ដិតរូបភាពគាត់ផងណាញាតិញោមសូមណាលើកដៃប្រណម្យឡើងអនុមោទនីសាធុនៅបុណ្យកុសលទាំងអស់គ្នាញុំសូមអនុមោទនីណាអស់តែញុំណាដាច់ណារួចហើយញាតិញោមជើញចុះទៅខាងក្រោមយើងបានថ្វាយបង្គំព្រះហើយយើងត្រឡប់ទៅកាន់ធម្មសភាសាលាវិញទៀតហើយជ័យនពូគាត់ដើរទស្សនាសមិទ្ធផលក៏បានដែរទាំងញាតិញោមអាចជួយណែនាំគាត់បានវាធំទឹកដោះគោញាតិញោមថ្វាយគុំព្រះឲ្យត្រឡប់ទៅសាលាបានញាតិញោមគណៈកម្មការចារយើងជួយណាបង្ហាញសមិទ្ធផលដែលយើងបានគូបានកសាងឲ្យផ្សេងកាត់ដើរទស្សនាទីវត្តអីសូមជើញទៀតណាគួយនរនេះទាំងអស់គ្នាឲ្យកាត់ថតមើលចាស់សាធិមកបោះណាញោមសូមម្ចាស់សាធិនៅខាងមុខតិចមកព្រោះខាងមុខព្រះដើម្បីផ្ដិតរូបភាពមួយញោមណាញោមសូមជើញម្ចាស់សាធិទាំងមកខាងមុខព្រះបដិណាចារគណៈកម្មការដែលមកទៅខាងកើតញោមបែរខ្នងដាក់ព្រះចុះណាបែរខ្នងដាក់ព្រះដាំក្រោយគេញោមអរេចាំក្រោយមកសុំម្ចាស់សភាទាំងនេះផ្លែឈើដាក់មុខឡើងទៅណាមើលទៅឃើញស្អាតឯណាសុំកាមេរ៉ាទាំងនេះដាក់ទៅនេះមកសងខាងទីទៅនេះទៅទៅមិញមកតាមមកដាក់អស់ហើយណាណាឯណាសុំទេបអសទេបញ្ញាកុំឲ្យចាំផ្លាស់ខោអាវណាណាណា
Thank you.
ทุปาเสกะเรปัจฉังธัมมังสังฆังอภิปัญญะยิยมิเมตะปิตาตินังกนวันตานังจะไมอังจะติกรันตังอัตถายะตายะสุขายะ
นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะเอตเปสะภะคะวะอะหังสัมมาสัมพุทโธเวจิจรณะสัมปันนะสุคตะโลกวิโตอนันตรปุริสตัมมัสสารัตสัทธาเทวมนุสานังพุทโธภะคะวะเตตังอระหังเตกนะสังยันตังพุทธังสิรสานังเมตตาจะปัดสังอิเมหิสักการะปิปุจเยียสวาคาตาเพียกเวตาธรรมสันตันเทกาวาตาวิกาให้พระสิกาบานายิกาปัจจัตตังเวติตาปุวิญโยให้ติตังสวาคาตาเทกนัสังยันตังธรรมังเสรสังนะเมเมตังจะทำนางเวสการะอภิปัญญาเมสปเดปันโนเพียกเวตาสาวกสังโฆอุจุปเดปันโนเพียกเวตาสาวกสังโฆยิยปเดปันโนเพียกเวตาสาวกสังโฆสามัยเจปเดปันโนเพียกเวตาสาวกกสังโฆยติเตงจัตตาริปุริสยุคิอะเนอัตถปุริสปงเกลีสัพพกเวตาสาวกสังโฆอาหุนายโยปาหุนายโยเตเคนายโยอัญจาลิกรณายโยอนัตตรังปัญญังเขตังโลกัสสะติตังสัพพดิปันนะติคุณสังยุตตังสังฆังเสรสานามิเมตัญจะสังฆังเอเมสักการะอภิปุจเยียเมขยมสมนมัสการเลขัตถาอนเสรสัยบังคุมกุณฑังไปปวนละลำไตรโลกาสมปนกโกสัลอยบันดลยังยามนาเป็นปัจมาเทเรียโดยจลสาทำตัวเลีย
ីសើមអើយកំចាត់បងអាពេលណាក៏ទាំងឡាយអើយជាចែងចាឆ្ងាយក្តីអនារាយកំបីមានដោយកំឡាំងអនុភាពបញ្ញាលាជាប្រធានកំបាញ់រស្មីមានសម្បត្តិសានកំមានមកបាយកន្លាមសកាត្រៃរតនាប្រសើរពួងសមានិសង្នងដាដលថាលេពៀនងដោយអនុធាននៃកិរិយាណមសកាត្រៃបង្គំសមឲ្យកំចាត់បងនៅអបត្រំទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជាអនេកកច្ចឲ្យវិនិច្ឆ័យទៅកំបីមានសេសឡាយសូមអនុមោទនាទុសាទុសាបានតែជាមកការនគរបរតនាត្រៃចប់យើងសមាទាននិច្ចរពីគុណម្ចាស់ទាំងអស់គ្នាទាំងអូកាសាមយ៉ាងផានទេវិសុងរិសង្រកណថាយៈទេសានណេសាបញ្ចសីលានិយេចាមេទុតិយំពេណយ៉ាងផានទេវិសុងរិសង្រកណថាយៈទេសរណេនសហបញ្ចសីលានិយេចមេតតេយំពេមយំផន្តេវិសុងវិសង្រកណថាយៈទេសរណេនសហបញ្ចសីលានិយេចមេនៈមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈនៈមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈនៈមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈនិមតសัพพกวัตตาอรหัตตสัมมาสัมพุทธัสสะนิมตสัพพกวัตตาอรหัตตสัมมาสัมพุทธัสสะนิมตสัพพกวัตตาอรหัตตสัมมาสัมพุทธัสสะพุทธหังสารณังเกจหามิពុទ្ធំសរណំគេចហាមិធម្មំសរណំគេចហាមិធម្មំសរណំគេចហាមិសង្ឃំសរណំគេចហាមិសង្ឃំសរណំគេចហាមិទុតិយំពេពុទ្ធំសរណំគេចហាមិទុតិយំពេពុទ្ធំសរណំគេចហាមិទុតិយំពេធម្មំសរណំគេចហាមិទ
ទុតិយំពេធម្មំសរណំគិច្ឆាមិទុតិយំពេសង្ឃំសរណំគិច្ឆាមិទុតិយំពេសង្ឃំសរណំគិច្ឆាមិតតិយំពេពុតិហំសរណំគិច្ឆាមិតតិយំពេពុទ្ធំសរណំគិច្ឆាមិតតិយំពេធម្មំសរណំគិច្ឆាមិតតិយំពេធម្មំសរណំគិច្ឆាមិតតិយំពេសង្ឃំសរណំគិច្ឆាមិតតិយំពេសង្ឃំសរណំគិច្ឆាមិបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិអទិនាទិនាវេរមណីសិក្ខាបទំសមាទិយាមិអទិនាទិនាវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិសរមេរយមជ្ឈបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិឥមានិបញ្ចសិក្ខាបទានិសាទុកង្កត្វាអបមាទេនានិច្ចកលំសម្មារាខេតពំហំមេផន្តិសីលេនសុគតិញ្ញន្តិសីលេនភោគសម្បត្តិសីលេននិព្វតិញ្ញន្តិតសម្មាសីលំវិសោធយេសាធុសាធុសាធុពុទ្ធេយខលិតោទុសោពុទ្ធោខមតុតំមមង្គធម្មេយោខលិតោចសោធម្មោខមតុតំមមង្គសង្ឃេយោខលិតោចសោសង្ឃោខមតុតំមមង្គបាទចាសសូមម្ចាស់ទៀនម្ចាស់ទៀនតាមបងទាំងអស់ហើយនឹងព្រមបប្រតិបត្តិសាដើម្បីយើងវិញចង្ហាន់ដល់ព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងទាំងអស់គ្នាទៀតណារីកិរិយានាមសក្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះតមានព្រះភ័ក្រអង្គ
ព្រះអង្គជាព្រះអរហន្តប្រសើរទ្រង់ត្រាដឹងនៅញៃយថាចាំពងដោយប្របីចាំពងព្រះអង្គមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយឧបកាសឯមាំងឧបកាសឯមាំងបញ្ញបាតាំងបញ្ញបាតាំងអតិណាងអតិណាងឧបតកាំងវរាំងឧបតកាំងវរាំងធម្មាសម្ពុទ្ធសាធម្មាសម្ពុទ្ធសាបុជេមិយបុជេមិយទុតិយំពេទុតិយំពេតតិយំពេតតិយំពេឧបកាសឯមាំងឧបកាសឯមាំងបញ្ញបាតាំងបញ្ញបាតាំងអតិណាងអតិណាងឧបតកាំងវរាំងឧបតកាំងវរាំងធម្មាសម្ពុទ្ធសាធម្មាសម្ពុទ្ធសាបុជេមិយបុជេមិយសោមនមោទនីទុសាទុសាបាទបបអង្គតន្មន្មបាទយើងបែរមកដើម្បីវេចង្ហាន់ដល់ព្រះសម្មាសម្ពុទ្ធអរដល់ដល់ប្រគុណម្ចាស់ទាំងអស់គ្នាទេណាបាទថ្ងៃនេះមានលោកម្ចាស់សទ្ធាសេស្លាដែលកើតបានកសាងនៅសមត្ថផលនេះដើម្បីមកអង្គរទៅក្នុងទីវត្តជាទីសក្ការៈបូជាម្លោះឲ្យកើតបានមកឆ្លងសមត្ថភាពរបស់កើតដើម្បីទឹកកសលដល់បុព្វការីជនមាតាបិតាជាដូនតាញាតិការរបស់ផងកើតដែលលោកបានចែកឋានទៅកាន់លោកខាងនីឲ្យនោះក៏សូមអស់លោកនោះមកអនុមោទនានៅមហាកសលផលបណ្ឌកើតឡើងអំពីម្ចាស់ទាននេះឲ្យបានដូចសេចក្តីប្រាថ្នាគ្រប់គ្រប់គ្នាទៅអង្គសូមអនុមោទនាយេចាសង្ឃាតៃតាចាយេចាសង្ឃាអនាគតាបញ្ចមបណ្ណាចាយេសង្ឃាអហង្វន្តិមិសប្បទាបបិព្រះកុមារឯងសង្ដាចម្រើនហើយបបិព្រះកុមារឯងសង្ដាចម្រើនហើយយើងខ្ញុំព្រះករុណាទាំងឡាយយើងខ្ញុំព្រះករុណាទាំងឡាយមានសទ្ធាជ្រះថ្លាមានសទ្ធាជ្រះថ្លាបានតតែងហើយបានតតែងហើយនៅខាតនិយានៅខាតនិយាបូជនិយាហាបូជនិយាហាបងអែមនឹងចង្អាបជាដើមនេះគឺបងអែមនឹងចង្អាបជាដើមនេះមកតម្កល់ទុកក្នុងទីនេះមកតម្កល់ទុកក្នុងទីនេះហើយបងអើចូលមកហើយបងអើចូលមកវិប្រគិនដល់ព្រះសង្ឃវិប្រគិនដល់ព្រះសង្ឃបាទពេតព្រះសង្ឃដល់ចម្រើនបាទពេតព្រះសង្ឃដល់ចម្រើនសូមព្រះសង្ឃមេត្តាទទួលយកសូមព្រះសង្ឃមេត្តាទទួលយកនៅវត្ថុទាំងឡាយនេះនៅវត្ថុទាំងឡាយនេះមានបងអែមនឹងចង្អាបជាដើមនេះមានបងអែមនឹងចង្អាបជាដើមនេះដើម្បីសេចក្តីចម្រើនដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសោកដើម្បីសេចក្តីសោកដល់លោកអ្នកដ៏មានគុណទាំងឡាយផងដល់លោកអ្នកដ៏មានគុណទាំងឡាយផងដល់យើងខ្ញុំព្រះករុណាទាំងឡាយផងដល់យើង
ងខ្ញុំព្រះករុណាទាំងឡាយផងអង្គការជាអង្វែងទៅហើយអង្គការជាអង្វែងទៅហើយអាវរៈពីដងផងអាវរៈពីដងផងអាវរៈបីដងផងអាវរៈបីដងផងបាទសូមម្ចាស់ណែបានទៀតជើងឡើងប្រគៀនចង្ហាន់ព្រះអង្គតែម្ដងទៀតបាទសូមជើងខ្ញុំសុំចេញឡើងប្រកេនមកខ្ញុំតំណាងពុទ្ធបរិស័ទផងណាឡើងមកខាងលើនេះខ្ញុំទៅខាងនេះខាងនេះមកខ្ញុំយ៉ាងខ្ញុំចេញមកបងព្រមទាំងបារខាប្រកេនបាទខ្ញុំយ៉ាងខ្ញុំហ្វង់ចេញមកហើយខ្ញុំឡើងរួចហេវត្ថុទាំងឡាយវត្ថុនោះជាបរិខានអបសាតរូបិយវត្ថុរូបិយវត្ថុយកទាំងអស់លឹមយកខ្ញុំស្លាដកប្រកេនលោកមួយមួយផងខ្ញុំខ្ញុំស៊ីខ្ញុំណាងស្លាដកប្រកេនលោកប្រអប់ស្លាដកយោសាលម៉ាន់ចាប់យើងដាក់រួមប្រកេនមកសិនមកខ្ញុំសុំមកប្រអប់ប្រកេនលោកមកស្លាដកប្រកេនណាខ្ញុំប្រកេនមកប្រកេនលោកមួយអង្គមួយអង្គណាដែលអត់បានមកយើងចាំទុកប្រកេនមួយអង្គមួយខ្ញុំគ្រប់អង្គហ្នឹងហើយខ្ញុំប្រកេនលោកទុកខ្ញុំពោះលោកអាឡៃមន្តបនណាចាំយើងទុកប្រកេនលោកគ្រប់ចំនួនអង្គនឹងឯងណាទុកសម្រាប់លោកដែលបាននិមន្តមក
ណាតបិនមកព្រះស្រោហើយប្រគេនអស់មកខ្ញុំឲ្យគាត់ប្រគេនអស់មកណាសាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីបុណ្យពុទ្ធេពិសាចនឹងឆ្លងនៅសមិទ្ធផលនានានៅក្នុងទេវរហັດទឹកនេះក្រមសទ្ធាជាថ្លាបដួយផ្ដើមណាដោយលោកចៅហ្វាយភុយអ្នកស្រីជាសាន់ទាំងព្រមទាំងបត់ណានៅខាងសហរដ្ឋអាមេរិកហើយលោកដួងកម្មរ័តព្រមទាំងក្រុមគ្រួសារបត្រាបត្រីណាហើយញោមចៅខិញទាំងព្រមទាំងគ្រួសារញោមសៅម៉េងព្រមទាំងក្រុមគ្រួសារនិងបុត្រញោមចៅណាំងព្រមទាំងក្រុមគ្រួសារនិងបុត្រណាញោមចៅម៉ាន់ព្រមទាំងក្រុមគ្រួសារនិងបុត្រញោមចៅទីព្រមទាំងក្រុមគ្រួសារដែលជាសម័យដើមទានប្រធានដើមបនបានរួមចំណែកក្នុងការកសាងក៏ដូចជាផ្ដើមនៅក្នុងកម្មវិធីបនក្នុងថ្ងៃនេះហើយបានចប់សពគ្រប់បរិបូរនៅក្នុងថ្ងៃនេះហើយក៏សូមឲ្យសម្រេចជាបុណ្យកុសលដល់ម្ចាស់សទ្ធាម្ចាស់ទានទាំងអស់នោះសូមបានត្រេកអរអនុមោទនានៅបុណ្យកុសលនៅក្នុងថ្ងៃនេះហើយមួយចំណែកទៀតក៏ទិសជូនដល់បព្វការីជនរបស់អស់លោកអ្នកម្ចាស់សទ្ធាទាំងអស់ដែលបានអនិច្ចធម្មទៅហើយនោះក៏សូមមកទទួលនូវមេផលកុសលផលបុណ្យតាមរយៈក្រុមញាតិអតិថិអយតាមរយៈប្រសងក្នុងថ្ងៃនេះណានេះគឺពុទ្ធបរិស័ទទាំងដែលដឹកនាំដោយលោកចៅហ្វាយភុយអ្នកស្រីជាសាន់និងលោកពូដួងកាមរ៉ាត់ទាំងបានដឹកនាំនៅសទ្ធាជាថ្លាក្នុងកម្មវិធីបុណ្យពុទ្ធេពិសាចនឹងឆ្លងសមិទ្ធផលក្នុងថ្ងៃនេះហើយនឹងពុទ្ធបរិស័ទដែលតំណាងឲ្យលោកម្ចាស់សទ្ធាមានណាលោកឌៀបជីច័ន្ទអ្នកស្រីលៃយើងហ្វូងជាដើមទាំងហើយលោកឧបាសិកាអេនលិតណែតំណាងដោយលោកហេងចង់អ្នកស្រីគីគឹមលៀនព្រមទាំងបត់លោកពូណារងច័ន្ទណមុំដែលតំណាងដោយលោកបបាសិកាឌីសំណឹកនិងលោកថៃស៊ីអ្នកស្រីឌីសំណាងទាំងដែលបានរួមចំណែកក្នុងកម្មវិធីបុណ្យនេះសូមឲ្យសម្រេចជាបុណ្យកុសលដល់លោកម្ចាស់សទ្ធាព្រមទាំងកូនចៅនិងពុទ្ធបរិស័ទគ្រប់គ្រប់គ្នាសូមអនុមោទនាហើយក្នុងថ្ងៃនេះលោកចាស់ដើមទានប្រធានដើមបុណ្យបានទុកដាក់បច្ច័យ4សម្រាប់ព្រះសង្ឃទាំង28ព្រះអង្គណែចំនួន560,000រៀលទាំងណែហើយពុទ្ធបរិស័ទបានចូលរួមចំណែកបុណ្យនៅក្នុងថ្ងៃនេះគឺ1,527,000 រៀលព្រមទាំងថប្រាក់បាតចំនួន200បាតសម្រាប់ចូលរួមកសាងក្នុងកម្មវិធីបុណ្យនេះទាំងអស់ផងដែរសូមអនុមោទនាទុនមោទស្សៈភិគ្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភិគ្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោអរហតោសម្មាសម្ពុទ្ធេសាអនិច្ចាវតសង្ខារាឧបតវយធម្មិណោឧបចេតវានិរោឆន្តតេសង្វោបសមោសុខោអចិរង្វតយង្កាយោ
អអបេតវិញ្ញាណនិរដ្ឋង វតលង ករង យថា វរវហា បុរា បរិបុរេន ទស្សករង អេវមេវ ឯត ទិន្នំ ឧបកាបតេ អេចតាំង បាទិតាំង ទមហង ខបមេវ សមេ ចន្ទោ សាបេ បុរេន ទស្សង កប ចន្ទោ បនរសោ យថាមសាពីតិយោវិវាចន្តសាពិរោគោវិនេសន្តមេតេភវេតវន្តរាយោសុខៃតិខេយោគោភវេអភិវេនសនេចាំងវត្ថាបច្ច័យយោណោចាតារោធម្មាវត្ថន្តេអាយុវណ្ណោសុខំពលិងសាធុសាធុសាធុអត្តមង្គលវន្តេហំបច្ចភង សង្ឃរតតមង ពុទ្ធេយោ គលិតោ ទោ សោ ពុន្ធោ ខមតុតង មមង អត្តមង្គលវន្តេហំ ធម្មញ ចតុវិទាំ វរង ធម្មេយោ គលិតោ ទោ សោខមតុតង មមង អត្តមង្គលវន្តេហំ សង្ឃញ ចតុវិធន តមង សង្ឃេយោ កលិតោ ទោ សោ សង្ឃោ ខមតុតង មមង បញ្ចកសមតុកសលទាំងអស់គ្នាបានឯទាំងនៅទាណាងឯទាំងនៅទាណាងញាតិណាងហន្តោញាតិណាងហន្តោសុខិតាហន្តោសុខិតាហន្តោញាតយោញាតយោរីទាននេះរីទាននេះសូមឲ្យបានដល់ញាតិទាំងឡាយរបស់ខ្ញុំសូមឲ្យបានដល់ញាតិទាំងឡាយរបស់ខ្ញុំសូមញាតិទាំងឡាយរបស់ខ្ញុំសូមញាតិទាំងឡាយរបស់ខ្ញុំចូលជាអ្នកដល់នៅសេចក្តីសុខចាទោះជាអ្នកដល់នៅសេចក្តីសុខចរបានតែខ្ញុំបានធ្វើហើយព្រះគុណឲ្យខ្ញុំសែងចាអន្តើផលនេះណាជូនមេតាបិតាខ្ញុំជាដល់នឹងជាតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តក្រុមនេះកុំមកជួបជុំទទួលផលដែលកូនចៅបានអន្តើនៅអំពើជាកសលសំទៀនហើយបានដល់ទួមន្ដលឆាយយ៉ាងណាកសលទាំងអស់នាងសំទៀនបាំងលើទេវតាសូមមានចិត្តមេត្តានាំផលលាទាំងអស់នេះទៅជូនឲ្យខ្ញុំផងដោយបំណងកុំបីធ្វេងកូនចៅនៅឯណែមានប្រហែបាញ់ជូនមកសូមមានចិត្តរីករាយសើចសប្បាយទទួលយកកូនចៅបានលៃលោកបាញ់ជូនមកគ្រប់ក្រុមគ្នាដើម្បីសើចផលទានសូមឲ្យបាននៅសុខជាកូនចៅទាំងអស់គ្នាបានបូជាជូនតា
ัตต์ทั้งหลายทั้งปวงได้ดลหายนาวใส่กระไดต้องสมมอยเกียร์สันบานใส่กระไดตกเต้าได้ดลหายนาวไพสมมอยเกียร์สันบานไพเต้าได้ดลหายนาวใส่กระไดสาวสมมอยเกียร์สันบานใส่กระไดสาวเต้าอย่างกันเจกสละกำมังการตามเพียงกิริยาเมียเมียกายเย็นนาวิยาจามันสังกิตเสสุกตังกตังเยสัตตาสัญญีนาอันทิเยยสัตตาสัญญีนากตังปุญญาพลังไม่หังสัพเพเพกิเพวันตุเตเยตังกตังสุวิติตังจันนังปัญญาพลังมาเยเยจัตตานตนะเชียนันเตเตวิกันตวานิเวเตยุงสัพเป็นโลกัมเมยัสสตาชีวันตาหาระเหตุกามนัญญัมโพยนังสัพเพลพันตุญเมเจตสัตเตโสมนโมตเนียบนโสมนโมตเนียโยมหากสารกรบกรบคณีสาธุខ្ញុំស៊ីអ្នកកាន់ផ្កា6អ្នកនោះផងខ្ញុំអ្នកដែលកាន់ផ្កាកាន់ត្រកផ្កា6អ្នកនោះផងណាThank you.
សូមម្ចាស់ទៀនបានឲ្យទៀនរួចហើយសូមជើញមកខាងមុខទៀតម្ចាស់ទៀនណាបាទដើម្បីឲ្យលោកយាយលោកតាក៏ដោយពោដល់អ្នកម្ចាស់ទៀនទៅណាបាទសូមជើញមកខាងមុខមកទៀតបាទនឹងហើយជូនពរដល់កើតដល់ទីចាស់ទៀនដែលកើតមានសទ្ធាជ្រះថ្លាបានជូនទៀនដល់លោកយាយលោកតាដែលបានជើញមកវិញ
បាទចូលរួមក្នុងកម្មវិធីបុណ្យឆ្លងព្រះនេះបាទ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 សូមអញ្ជើញបាទបានអញ្ជើញខាងមុខមកម្ចាស់បុណ្យបាទដើម្បីទទួលពរអំពីយើងខ្ញុំទាំងអស់គ្នាក្នុងណាតំណាងអាចារ្យបាទដើម្បីជូនពរដល់លោកម្ចាស់ទៀនទាំងអស់គ្នាខែខ្លីខ្លីព្រោះគេប្រទានតបាត់បងកបាយជំនួសនេះបាទមិនទេបាទអញ្ចឹងសូមជូនពរទាំងអស់គ្នាណារីផលនាមចាស់ទៀនបានជូនទៀនខ្ញុំនាងណាសូមទេវតាជួយឲ្យពរឲ្យបានសុខសួរស្រីដោយសេរីជាមៀងគល់សូមបាយសម្រាញ់ផលឲ្យបានដល់សួននេះពៀនសូមឲ្យនាងបានសុំតតំណងចិត្តមានរីផលនាមចាស់ទៀនសូមឲ្យបានបរិបូរណ៍បាទសូមអាយុវែងទាំងអស់គ្នាទៅទីកន្លែងធនាក៏បានសេចក្តីសុខចម្រើនថាតារូបគៀទាំងឡាយទាំងពួងនោះក្មួយណាសូមអរគុណតែញោមចង់ផៅគេរៀបចំតុកដាក់ទទួលឲ្យហើយបដ ாய் ហើយញាតិញោមណាចាំក្រោយលោកក៏បានឡើងតុកក៏បានដែរញោមណាញោមចង់ផៅរៀបចំដាក់ស្រួលតាមតុកទៅបងអើយើងតាយើងបានប្រសាហើយញោមខ្ញុំនឹកThank you.
Thank you.
្ងៃ